របបយោធាមានមជ្ឈមត្តថាអាស៊ានកំពុងរុំឡោមលើគោលនយោបាយមិនច riet ច្រែកកិច្ចការអធិបតេយ្យភាពនៃប្រទេសជាសមាជិក របបយោធាមីយ៉ាន់ម៉ាកាលពីថ្ងៃពុធទី17ខែសីហានេះបានរីគុណសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ឬត្រូវបានគេស្គាល់ថាអាស៊ានជុំវិញការដកឧត្តមស្នងមីនអងឡង់ពីកិច្ចប្រជុំក្នុងតំបន់ដោយចោតប្រកាសថាអាស៊ានកំពុងរំលោភលើគោលនយោបាយមិនជ្រៀតជ្រែកកិច្ចការអធិបតេយ្យភាពរបស់ប្រទេសជាសមាជិកនិងបានលើកឡើងថាប្លុកដែលមានសមាជិកចំនួន10ប្រទេសនេះកំពុងរងសម្ពាធពីខាងក្រៅអ្នកនាំពាក្យរបបយោធាលោកសាមីតុន បាននិយាយនៅក្នុងសន្និសីទសាព័ត៌មានមួយកាលពីថ្ងៃពុធថាប្រសិនបើកើកអីតំណាងឲ្យប្រទេសមួយនៅទំនេនោះវាមិនគួរត្រូវបានដាក់ស្លាកថាជាកិច្ចប្រជុំគំពូលអាស៊ានទេលោកប៊ុនថាំថាប្រទេសមីយ៉ាន់ម៉ាកំពុងអន្តរវត្តផ្នែកការសន្តិភាពដោយជាយមធ្វើកិច្ចការនេះយ៉ាងខ្លាំងបន្ថែមលឺនេះមន្ត្រីនាំពាក្យរុកនោះក៏បានលើកឡើងផងដែរថាអ្វីដែលពួកគេចង់បានពីយើងនោះគឺការជុលតកវិភាគសាជាមួយនឹងពួកភេរវករ លោកថាក្រមប្រជាងទាំងនោះបានប្រើនូវឈ្មោះក្រមចលនាគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យដែលបានកានអាវុធប្រជាងតំណឹងយោធាលោកសាវមីនតនបានសង្កត់ធ្ងន់ថាអាស៊ានកំពុងរំលោភលើគោលនយោបាយរបស់ពួកគេនៃការមិនជ្រៀតជ្រែកក្នុងកិច្ចការអធិបតេយ្យភាពរបស់ប្រទេសសមាជិកគណៈដែលប្លុកមួយនេះកំពុងប្រឈមនឹងសម្ពាធពីខាងក្រៅក្រសួងកាបរទេសកម្ពុជាដែលបច្ចុប្បន្នជាប្រធានអាស៊ាន มันបានឆ្លើយតបភ្លាមៗចំពោះសំណើសុំការថតទីបាយរបស់សារព័ត៌មាន Reuters ជំវិញការជួញដូរនៃការអីនោះឡើយទោះជាយ៉ាងណាលោក Zhang Minton មិនបានបញ្ជាក់លម្អិតអំពីការរងសម្ពាធរបស់អាស៊ីនៅទីស្មារតីនៅក្នុងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ បាត់កលទោយ៉ាងខ្លាំងក្លាលើរបបយោធាមីយ៉ាន់ម៉ាដែលក្រុមប្រតិទិងទាំង9បានលើកឡើងថារបបយោធាបរាជ័យក្នុងការធ្វើឲ្យមានអ្នកការរីចម្រើនជាស្ដိုင်းលើផែនការសន្តិភាពដែលបានព្រមព្រៀងជាមួយនឹងអាស៊ានកាលពីឆ្នាំមុនរួមទាំងការជុលតុកចោចាចារជាមួយនឹងក្រុមប្រជាឆាំងនិងការបញ្ឈប់អរិភាពយោធាមីយ៉ាន់ម៉ាបានដណ្ដើមអំណាចពីរដ្ឋអភិបាលជាប់ឆ្នោតនៅក្នុងរដ្ឋប្រហារមួយកាលពីឆ្នាំមុនហើយចាប់តាំងពីពេលនោះមកពួកគេបានបងក្រាបក្នុងការប្រឆាំងយ៉ាងសាហាវ ថ្មីថ្មីនេះរបបយោធាត្រូវបានរិះគន់ចំពោះការប្រហាជីវិតសកម្មជននយោបាយនិងជាប់ពន្ធនគារអតីតមេដឹកនាំគណបកប្រឆាំងគឺលោកស្រីអ៊ុងសានស៊ូជីដែលជានិមិត្តរូបនៃចលនាប្រជាធិបតេយ្យរបស់មីយ៉ាន់ម៉ាសូមរំលឹកថាអាស៊ានបានរៀបរៀងឧត្តមសេនីយ៍មីនអងឡាំងពីការចូលរួមនៅក្នុងកិច្ចប្រជុំថ្នាក់តំបន់ឱ្យប្រទេសសមាជិកមួយចំនួនបានបាជៈកាលពីខែមុនថាខ្លួននឹងត្រូវបញ្ខំឲ្យកិតឡើងវិញ អំពីផ្លូវឈ្មោះទៅមុខជុំវិញបញ្ហានៅមីយ៉ាន់ម៉ានោះត្រូវតែរបបយោធាបានបង្ហាញនៅវឌ្ឍនភាពលើផែនការសន្តិភាពទោះបីជាមិនអនុញ្ញាតឲ្យរបបយោធាមីយ៉ាន់ម៉ាចូលរួមនៅក្នុងកិច្ចប្រជុំកំឡុងមកប៉ុន្តែអាស៊ានបានអញ្ជើញតំណាងមិនមែនអ្នកនយោបាយដើម្បីចូលរួមកិច្ចប្រជុំទាំងនេះ យ៉ាងណាមិញរបបយោធាបានបដិសេធនៅសំណើឲ្យបញ្ជូនតំណាងមិនមែនជាអ្នកនយោបាយទៅប្រជុំនៅអាស៊ានចំណែកកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានដែលជាកិច្ចប្រជុំជុំក្រោយបងអស់របស់ប្លុកនេះដែលបានធ្វើឡើងនៅក្នុងទីក្រុងភ្នំពេញប្រទេសកម្ពុជាក៏កំពុងមានវត្តមានតំណាងឬមន្ត្រីរបស់មីយ៉ាន់ម៉ាចូលរួមផងដែរ គូបញ្ជាក់ថាប្រទេសលោកខាងលិចជាច្រើនរួមទាំងសហរដ្ឋអាមេរិកនិងអង់គ្លេសបានដាក់ទណ្ឌកម្មលើរបបយោធាមីយ៉ាន់ម៉ាជំវិញការធ្វើនៅរត់ប្រហារនិងការបងក្រាបបង្ខំទៅលើប្រជាជនយោងទៅតាមក្រុមឃ្លាំមើលនៅក្នុងតំបន់បានមកខាងថារបបយោធាបានបងក្រាបបង្ខំលើអ្នកប្រជាជនដោយអំពើហិង្សាទាំងនេះហើយដែលបានធ្វើឲ្យជនស៊ីវិលជាង2100នាក់បានស្លាប់និងមនុស្សជិត15000នាក់ត្រូវបានចាប់ខ្លួន ជាមួយគ្នានេះក្រុមអ្នកស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិក៏បានបញ្បង្ហាញនៅក្នុងសេចក្តីថ្លែងការណ៍មួយថាមានការចោទអលបញ្ហាយ៉ាងទូលំទូលាយថាចាប់តាំងពីការកាន់កាប់ដោយយោធាក្នុងខែគຸមភៈឆ្នាំ2021អង្គក្របកម្មត្រូវបានប្រព្រឹត្តនៅប្រទេសមីយ៉ាន់ម៉ាក្នុងកម្រិតមួយនិងក្នុងលក្ខណៈដែលបង្កើតជាការវាយប្រហារយ៉ាងទូលំទូលាយនិងជាប្រព័ន្ធប្រឆាំងទៅនឹងប្រជាជនស៊ីវិល បន្ទាយពីនេះក្រមសេបអង្កេតបានប្រមាណនៅក្នុងរបាយការណ៍ប្រចាំឆ្នាំរបស់ខ្លួនថាក្នុងរយៈពេល12ខែរហូតដល់ចុងខែមីតុនាវិសាលភាពនៃអุกក្រិតកម្មអន្តរជាតិដែលអាចកើតមាននៅក្នុងប្រទេសមីយ៉ាន់ម៉ាបានពង្រីកយ៉ាងខ្លាំង